នាងមល្លិកានឹងដែលជាឧបាសិកាចេះដឹងណាហើយធ្វើបុណ្យកុសលច្រើនប៉ុន្តែក្បត់ព្រះស្វាមីត្រង់ដែលប្រព្រឹត្តខុសជាមួយសាសនាម្ដងណាចុះទៅមួយទឹកទៅហើយដែលដូចយើងនិយាយធម្មតាទៅចងពងអីចឹងទៅឲ្យលៀងជើងទៅសណ្ដោះហ្នឹងវាធំហើយវាជាទីស្រឡាញ់របស់ព្រះរាជាហើយក៏ប្រព្រឹត្តទៅព្រះរាជាមើលឃើញពីលើទៅមើលឃើញទៅឡើងមកវិញព្រះរាជាតេះដៀលស្រីពេលហើយមិនក៏ទៅប្រព្រឹត្តប្រទេសប្រដាស់ជាមួយសត្វសណ្ដោះចឹងស្អីគេសណ្ដោះហ្នឹងអាហ្នឹងពាក្យសណ្ដោះហ្នឹងគឺសោនខៈភាសាបាលីទេណាសស្រអុណូខណាសោនខៈហ្នឹងគឺឆ្កែហើយមលិកាដឹងអញប្រស្វាមីឃើញដល់ស្វាមីឃើញអញ្ចឹងប្រឆោតប្រស្វាមីប្រស្វាមីនិយាយអីហ្នឹងខ្ញុំខុសរឿងអីយើងឃើញផ្ដាល់នឹងភ្នែកមិនបាច់កុហកទេមិនបាច់ដោះសាប្រស្វាមីចិត្តថាអញ្ចឹងតាមពិតបន្ទុកហ្នឹងតែមនុស្សចុះទៅម្នាក់ប្រកបដូចជា2នាក់អញ្ចឹងណែបើមិនជឿស្វាមីចុះទៅម្ដងទៅប៉ុន្តែតាមពិតនាងកុហកទេណាហើយប្របាទបសេនតិកោសហ្នឹងរៀងលងើផងនឹងដល់ចុះទៅលៀងដៃលៀងជើងហើយឡើងមកវិញប៉ុន្តែពិតវាគ្មានស្អីទេគ្រាន់តែឡើងមកវិញនាងនោះចោតបាត់កាន់តែប្តេះតែផ្ដាស់ហ្មងទៅដើម្បីដោះខ្លួនឯងស្រែកចោតថាណែស្ដាច់អន្តពាលជាពាលហ្មងទៀតអាលើកមុនជេរថាពាលដែរប៉ុន្តែពាលមែនណាមែនទេហ្នឹងឯងកាលដែលចង់បូជាមនុស្សចង់បូជាអីហ្នឹងអាហ្នឹងជេរថាស្ដាច់អន្តពាលពេលនោះជាពាលមែនប៉ុន្តែពាលពេលនេះអត់ពេលលេចោតប្រកាន់ខុសតែម្ដងទៅដើម្បីរួចខ្លួនឯងតែណែស្ដាច់អន្តពេលមិនក៏ទៅប្រទេសប្រដាស់ជាមួយមេប្រពេអញ្ចឹងណែហើយព្រះរាជាទេបងអត់ដឹងទេណាទៅនឹងអត់មានឃើញអីណាទៅលៀងដៃលៀងជើងក៏ឡើងមកវិញទៅបានព្រះរាជាមកគិតនេះអូបតុបនឹងមិនបានទេតែចុះទៅតែម្នាក់ឯងគេឃើញដូចពីអ្នកប្រទេសប្រដាស់ជាងវៃបតុបនឹងចោលឃើញទេអំពើហ្នឹងដែលនាងមល្លិកាដឹងតែម្នាក់ឯងព្រះរាជាក៏អត់ដឹងដែរមានតែណាដឹងក្រៅពីខ្លួនឯងណាអត់ទេអញ្ចឹងអ្នកផងទាំងពួងគេឃើញថានាងហ្នឹងធ្វើបុណ្យដល់លហូនតែសម្រាប់នាងហ្នឹងទៅដឹងថាខ្លួនឯងក៏ធ្លាប់ធ្វើខុសដែរហើយមិនបានអប់រំចិត្តអីនឹកក្តៅក៏ហើយថ្ងៃក្រោយទៅឈឺហ្នឹងវាស្ដាយក្រោយត្រង់ថាប្រព្រឹត្តខុសហើយអាហ្នឹងវាខុសហើយប៉ុន្តែក៏ហក់ស្វាមីលហូនពេលដែលឈឺខ្លាំងចឹងទៅនឹកឃើញក្តៅកាហាយអាក្តៅកាហាយញួយនឹងហើយវាទៅជាអាចិនកម្មណាបលៃហៅថាអាចិនកម្មកម្មនឹងធ្វើតែម្ដងប៉ុន្តែក្តៅក្រហាយរឿយរឿយវាទៅជាកម្មច្រើនហើយឬក៏ពហុលកកម្មណាកម្មនឹងធ្វើតែម្ដងទេប៉ុន្តែបើក្តៅក្រហាយរឿយរឿយវាទៅជាកម្មច្រើនយើងធ្វើបន់ដូចគ្នាចឹងដែរធ្វើតែម្ដងទេនឹកទៅជ្រះថ្លានឹកទៅជ្រះថ្លាអានឹងវាទៅជាកម្មច្រើនចឹងដែរប៉ុន្តែផ្នែកបាបដូចគ្នាក្រៅកាហាយមានណាបុណ្យមកសន្ធឹកនឹងអត់អាចមានឱកាសចូលមកឲ្យផលដាច់ខ្យល់ភឹបធ្លាក់នរកបណ្ដាយណានឹងវាមានអញ្ចឹងបានព្រះអង្គ
បើយើងអត់មានសัพพញ្ញត្តិញាណទេព្រះអង្គឲ្យតែមើលចិត្តរបស់យើងចុះតើតើចិត្តរបស់យើងបរិសុទ្ធទេមានក្តៅកាហាយទេហើយបើមានក្តៅកាហាយហើយតើយើងក៏បីសិក្សាធូរយ៉ាងម៉េចដើម្បីកំណត់ដឹងថាការកើតឡើងវាត្រឹមតែជាការកើតឡើងនៃចិត្តវាមិនមែនអាត្មាអញមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាបុគ្គលនោះទៅរួចខ្លួនតែបើសិនជានឹកឃើញកាលណានៅថាអអញឲ្យខុសហើយអញឲ្យខុសហើយគឺកម្មទាំងអស់ហ្នឹងវាចូលមកចងយើងហើយណាអញ្ចឹងទៅព្រះជាព្រះជាបាទបសេនតិកោសលហ្នឹងគិតថាប្រពន្ធធ្វើល្អរហូតតាំងពីជួបគ្នាមកបើនាងហ្នឹងមិនឡើងឋានសួគ៌អស់អ្នកឡើងឋានសួគ៌បើនាងនៅធ្លាក់នរកមិនលើសគ្រប់គ្នាធ្លាក់នរកទាំងអស់មិនបាច់ធ្វើបន់ធ្វើកសលអីទេទីសួគ៌ព្រះអង្គហ្នឹងគ្រាន់តែចង់ឲ្យព្រះអង្គប្រកាសរៀបចំអីបានទៅសួគ៌ព្រះអង្គបើចង់ចង់ទៅពីវាំងទៅហ្នឹងទៅសួគ៌ព្រះអង្គថានាងកាតិណាចង់ដឹងថានាងមលិកាហ្នឹងកើតឯណាទៅដល់ព្រះអង្គទ្រង់ព្រះតម្រេះដោយព្រះមេត្តាករុណាគុណអណិតពរាជាណារឿងពិតនាងនោះធ្លាក់នរកទៅហើយប៉ុន្តែបើតថាគាត់ប្រាប់រឿងពិតពរាជានឹងមានមច្ឆាទិដ្ឋិពរាជានឹងខឹងថាប្រហែលនាងធ្វើបន់ប៉ុណ្ណឹងហើយទៅធ្លាក់នរកទៀតមានពីណាទៅកើតឋានសុគកើតមានមច្ឆាទិដ្ឋិឈប់ធ្វើបន់ណាប៉ុន្តែនាងនោះមានបន់ច្រើននឹងធ្លាក់នរកតែ7ថ្ងៃមនុស្សយើងទេណានៅពេលដែលវាឆេះវាក្តៅទៅកលេចឃើញភ្លើងនឹងទៅស្រាប់តែឃើញដូចជីវរលោកអីចឹងទៅនឹកឃើញរឿងថាខ្លួនឯងធ្លាប់ធ្វើបុណ្យកុសលជាមួយព្រះសម្មាសម្ពុទ្ធណាអាចិតជ្រះខ្លាពេលហ្នឹងវាឧបត្ថម្ភដល់កម្មជាកុសលការដែលនាងនៅជាមនុស្សនឹងចូលទៅកាត់ផ្តាច់ជីវិតជានរកនឹងព្រឹបទៅឲ្យបដិសន្ធិក្នុងទេវលោកទៅណារឿងនរកធ្លាក់នរកហើយមិនងាយឡើងមកជាសុគតិវិញនឹងដោយសារអីថាដោយសារនៅក្នុងជីវិតនរកហ្នឹងនឹកបន់វាមិនឃើញតែបើនឹកបន់ឆាប់ឃើញដូចនាងហ្នឹងគឺអាបន់ហ្នឹងវាឧបត្ថម្ភបើកឱកាសឲ្យបន់ដតីចូលទៅកាត់ផ្ដាច់បន់ហ្នឹងក៏អាចដើរទៅជាឧបឃាតកកម្មបានដែរណាឧបឃាតកកម្មប្រតិកម្មដែលចូលទៅកាត់ផ្ដាច់នៅនាមរូបកាត់ផ្ដាច់សិនកាត់ផ្ដាច់ហើយញ៉ាំងវិបាកបដិសន្ធិថ្មីណាហើយ7ថ្ងៃប៉ុន្តែមុន7ថ្ងៃហ្នឹងព្រះរាជាថ្ងៃទី1ទៅសួរព្រះអង្គប៉ុន្តែដល់ព្រះអង្គបណ្ដាចិត្តព្រះរាជាឲ្យភ្លេចទៅដល់គាត់ណាចូលទៅដល់ស្រាប់ទៅតំណែងសំណាលពីនេះពីនោះព្រះអង្គសម្ដែងធោះផ្សេងទៅត្រឡប់មកវិញមកដល់វាំងចំអាម៉ាត់អញថាទៅសួរព្រះអង្គរឿងនាងមាលិកាឥឡូវមិនក៏មិនបានសួរស្អែកទៅទៀតទៅទៀតភ្លេចទៀតទៅទៀតភ្លេចទៀតដល់ថ្ងៃទី8បានព្រះអង្គនិមន្តទៅបរមរាជវាំងបោះព្រះរាជាព្រះរាជាចេញមកទទួលព្រះអង្គបំរុងនិមន្តចូលទៅបរមព្រះរាជានិវេសប៉ុន្តែដោយសារនៅក្នុងវាំងហ្នឹងវាទីលានតូចពេកព្រះអង្គសម្ដែងអាការៈព្រះអង្គអត់ចូលទៅទេព្រះអង្គចង់គង់នៅនឹងទីលានខាងមុខព្រះរាជាវាំងហ្នឹងវាធំបានមនុស្សរាប់ម៉ឺនរាប់សែនហើយមនុស្សម្នាបានដឹងថាព្រះអង្គទៅដើម្បីប្រកាសនៅរឿងបដិសន្ធិរបស់នាងមលិកានឹងមករាប់ម៉ឺនមកដើម្បីចង់ដឹងការពិតណាហើយដូច្នេះចឹងទៅបានព្រះអង្គលែងបណ្ដាចិត្តព្រះរាជាឲ្យភ្លេចហើយឲ្យព្រះរាជានឹកឃើញព្រះរាជានឹងក៏ទូលសួរព្រះអង្គថាបងប្អូនព្រះអង្គដែលចម្រើនថ្ងៃមុនក្នុង7ថ្ងៃជាប់តគ្នាខ្ញុំព្រះអង្គ
ទៅចង់សួររឿងនាងមាលិកាជាមហេសីយទីឆ្លាញ់នឹងថាតើនាងបដិសន្ធិក្នុងទីណាបានព្រះអង្គថាមហាបពុទ្ធថាគាត់មកនឹងក៏បំរុងប្រាប់រឿងនឹងហើយហើយបានសួរទៅព្រះអង្គឆ្លើយថានាងបដិសន្ធិក្នុងទេវលោកហើយណាបានព្រះជានឹងអណាសាធុសាធុប្រហែលនាងហើយបើមិនបានកើតឋានសួគ៌ទៀតមិនដឹងពីណាបានកើតទេណោះព្រះអង្គណាសបាយចឹងព្រះជានឹងក៏មិនបានដឹងតែប្រពន្ធនឹងឃ្លានរូប7ថ្ងៃព្រះអង្គដែរប្រាប់បងណាមិនប្រាប់នេះមិនមែនបានន័យតែកុហកទេព្រោះមិនចង់ឲ្យដឹងតែមិនចង់ឲ្យដឹងឲ្យកុហកខុសគ្នាណាចឹងហ៎ណាមួយមិនចង់ឲ្យដឹងមួយទៀតកុហកណាកុហកឲ្យមិនចង់ឲ្យដឹងដូចគ្នាអញ្ចឹងអូខុសគ្នាហ្នឹងខុសគ្នាណាតែដូចជារឿងមានរឿងអាចកំបាំងអីដែលយើងមិនប្រាប់គេមិនមែនបានន័យថាយើងកុហកទេវាគ្រាន់តែយើងមិនចង់ឲ្យដឹងណាចឹង7ថ្ងៃក៏ទៅកាន់ទេវលោកទៅនាងមាលិកាហ្នឹងអាហ្នឹងវាចំចំណុចមួយណាចំចំណុចមួយដែលនៅក្នុងកម្មវិភាំងកសោតដែលអាត្មាភិបលើកឡើងមកហ្នឹងគឺថាមានសាមណៈព្រាមហ្នឹងធ្លាប់ដឹងថាអ្នកធ្វើបន់ហ្នឹងធ្លាក់នរោហ្នឹងប៉ុន្តែតាមពិតនោះបន់ហ្នឹងឬដែលនាំឲ្យធ្លាក់នរោនោះណាបន់ហ្នឹងឬដែលនាំឲ្យធ្លាក់នរោនោះមិនមែនទេបាបដតីទេតើដែលចូលទៅឲ្យផលប៉ុន្តែនៅតាមគំនិតអ្នកដែលមានទឹកបច្ចៈខោអីធម្មតាអីប៉ុណ្ណឹងវាមិនបានដឹងដល់ឫសគល់នៃកម្មកុសលអកុសលនឹងច្បាស់លាស់ក៏បញ្ញត្តិខុសអញ្ចឹងទៅហ្នឹងម្យ៉ាងទៅម្យ៉ាងទៀតសាមណៈព្រាមខ្លះហ្នឹងគាត់ចម្រើនឈានដល់អបណាឈានអីអាចញ៉ាំងទឹកបច្ចៈខោឲ្យបានកើតឡើងនេះនិយាយអំពីឈានកែកើតឡើងមិនមែនជាសัพพยุตติញ្ញាណមិនមែនជាការត្រាដឹងណាណាវាមានអញ្ចឹងមានអ្នកដឹងអញ្ចឹងព្រះអង្គមិនបដិសេធទេមានអ្នកមានទឹកបច្ចៈខោអីអញ្ចឹងណាមិនបាច់ថាទល់តែការពុទ្ធសាសនាទេមានសាសនាដទៃហ្នឹងអាចមានអញ្ចឹងឃើញដោយខ្លួនឯងអញ្ចឹងថាមានអ្នកធ្វើបាបមិញភ័ក្រធ្វើបន់ឥឡូវហ្នឹងអ្នកខ្លះហ្នឹងឃើញអ្នកធ្វើបាបច្រើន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 ទីបំផុតស្លាប់ទៅធ្លាក់នរកមកតែមុនធ្វើបន់ធ្លាក់នរកយល់ហើយណាមិនដឹងយល់ទេស្មានថាយល់ហើយណាហ្នឹងណាយល់ហើយហ្នឹងណាឥឡូវអ្នកធ្វើបាបហ្នឹងធ្វើច្រើនទៅច្រើនទៅគាត់ឃើញថាគាត់ហ្នឹងធ្លាក់នរកឃើញតែទឹកបច្ចៈខកដែលជាលោកយៈធัวនោះវាមិនមែនជាការដឹងដោយសัพพยุตติញ្ញាណទេហើយក៏ពោលឡើងថាអ្នកនោះធ្វើបាបឥឡូវនេះធ្លាក់នរកអញ្ចឹងផលបុណ្យផលបាបពិតជាមានណាហើយគាត់ក៏មានជំនឿមួយឡើងថាឲ្យតែធ្វើបាបតែងតែធ្លាក់នរកបានព្រះអង្គតបទៅចំពោះការយល់របស់ព្រាហ្មណ៍ហ្នឹងថាត្រង់ដែលសាមណៈព្រាហ្មណ៍នោះឃើញថាមានអ្នកខ្លះធ្វើបាបហើយធ្លាក់នរកនឹងតថាគតឯកភាពហើយដែលព្រាហ្មណ៍នោះយល់ថាបាបមានផលបាបមាននឹងតថាគតក៏ឯកភាពដែរអាហ្នឹងមានន័យថានិយាយត្រូវអញ្ចឹងណាណាព្រះអង្គមិនបាច់សំដែងអីទេតែព្រះអង្គឯកភាពគឺត្រឹមត្រូវហ่ะប៉ុន្តែដែលព្រាហ្មណ៍នឹងយល់ថាឲ្យតែអ្នកធ្វើបាបតែងតែធ្លាក់នរកអានឹងតថាគតបដិសេធនឹងព្រះអង្គបដិសេធ
យល់ថាឲ្យតែធ្វើបាបហ្នឹងអ្នកធ្វើបាបសុទ្ធតែធ្លាក់នរកហ្នឹងគឺព្រះអង្គបដិសេធមិនអញ្ចឹងទាំងអស់ទេណាអត់មានអ្នកណាម្នាក់ធ្វើតែបាបទេកើតមកជាតិមនុស្សយើងមិនក៏ធ្លាប់គិតល្អខ្លះដែរបើធ្វើបាបជាមួយអ្នកដតីមិនក៏ធ្លាប់គិតល្អចំពោះម៉ែវាខ្លះដែរមែនមិនគំថាមែនសោះណាមិនក៏គិតល្អចំពោះឪពុកម្ដាយគិតល្អចំពោះបុគ្គលជាទីស្រឡាញ់ខ្លះនឹងដូចមានរឿងនៅក្នុងកម្មកថាសំដែងពីបរិយម្នាក់ហ្នឹងអ្នកនេសាទត្រីតាំងពីដឹងក្តីមកគាត់រស់ស៊ីនេសាទត្រីណាហ្នឹងអាហ្នឹងរស់ស៊ីហ្នឹងបាបអីបងហ្នឹងហើយបាបហើយនេសាទត្រីអញ្ចឹងបានថាហូលីដេអីក៏មកឡាយទៅស្ទូចត្រីលេងអីនោះហ្នឹងស្ទូចត្រីលេងហ្នឹងឈឺមាត់គេណាជឿតែឈឺមាត់ទេនឹងបើមិនឈឺក៏ហកគេដែរហើយគ្រប់55ឆ្នាំរហូតដល់ចាស់ទៅអត់ដែលធ្វើបន់អីសោះណែអត់ដែលធ្វើបន់ធ្វើកសលអីទេហើយប្រធារៈមួយអង្គហ្នឹងវត្តនៅជិតផ្ទះគាត់ដែរហ្នឹងគាត់មិនដែលដាក់បាតអីមកវិញគាត់មិនដែលដាក់តែហើយយើងមើលពីក្រៅទៅគាត់ធ្វើតែបាបមែនហ៎សម្រាប់ត្រីរាល់ថ្ងៃដល់តែឈឺចិត្តស្លាប់ទៅប្រធារាមអង្គលោកជាព្រះអរហន្តដល់ទៅឃើញថាគាត់នឹងឈឺចិត្តស្លាប់អញ្ចឹងហើយគិតថាទៅជួយប្រោសព្រោះដំណើរជីវិតហ្នឹងបើអាត្មាអញមិនទៅជួយឲ្យមានធัวមានអាក្នុងខ្លួនទេងាប់ទៅគឺអបាយភូមិហ៎ទៅដល់កាន់បាតទៅឈួមុខផ្ទះប្រពន្ធឃើញទៅប្រាប់ពុកវាលោកមកឈួនឹងមុខទៅប្រាប់ឲ្យនៅកំណាញ់ទៀតណាចិត្តងាប់ហើយណាហ្នឹងប្រាប់ប្រពន្ធថាបើគិតក្នុងចិត្តថាបើលោកមកសួរសុខទុក្ខអញដូចមិនមែនព្រមដែរស្និទ្ធស្នាលប្រហែលជាមកបិណ្ឌបាតយកនេះយកនោះប្រាប់ប្រពន្ធឲ្យទៅប្រាប់លោកវិញណាប្រាប់ថាបើមកមើលអញអានឹងចូលមកបើថាមកបិណ្ឌបាតទេមិនបាច់ចូលទេអញ្ចឹងណាចិត្តងាប់ឯនៅខ្លាំងអញ្ចឹងទៀតណាបានលោកថាអាត្មាមិនមកបិណ្ឌបាតទេមកមើលបាសតសតនឹកអអេលោកចិត្តល្អណាស់នោះឯងមិនដែរឲ្យបាយម្ដុំហ្នឹងមកមើលឯងដែរហ្នឹងរៀងអអអញ្ចឹងទៅក៏ឲ្យលោកចូលមកសម្ដែងសម្ដាលគាត់ឈឺងើបលែងរួចហើយបានលោកបញ្យល់ថាមនីលបាសកនេះខំតាំងពីក្មេងមកដោយអំពើបាណាតិបាតមិនមែនជាកុសលទេគឺសិតតែជារឿងអកុសលហើយអ្នកក៏មិនអាចមានអ្វីជាទីពឹងឡើយដូច្នេះអ្នកត្រូវរកទីពឹងដល់លោកនិយាយបើហៅប៉ុណ្ណឹងភ័យមកទៅបើពិតលោកចាស់ហើយខ្ញុំកណានេះអត់ចេះដឹងអីទេតែឲ្យខ្ញុំកណាយកអីជាទីពឹងទៅណាអ្នករក្សាសិលទៅបើចឹងខ្ញុំកណារក្សាណាដល់ភ័យលោករំលឹកចឹងទៅភ័យរក្សាសិលលោកឲ្យទៅអ្នកមោទៅហើយឲ្យត្រៃសរណៈគំពុទ្ធាំងសរណង្កឆាមិរហូតទៅដល់តតិយម3ដងរឹងដាតអត់តាន់បានឲ្យបាណាបងរឹងដាតទៅងាប់ទៅអ្នកងាប់ប៉ុន្តែកំពុងតែជ្រះថ្លាព្រឹបបដិសន្ធិក្នុងឋានចារតមហារាជការទេវតាជាន់ទី1វាអត់បាននឹកឃើញអារឿងសម្លាប់សត្វនោះណាឡៃតែជ្រះថ្លាបង្អោនចិត្តទៅរោព្រះសម្មាសម្ពុទ្ធបង្អោនចិត្តទៅរោពធោរោប្រសង្ឃចុតិពុបពេលហ្នឹងទៅនៅជាមនុស្សហ្នឹងអត់ធ្លាប់ធ្វើបុណ្យអីសោះចាណាតាំងពីក្មេងរហូតមកដល់លដែងចាស់ហ្នឹងមានអារឹកចិត្តងាប់ហ្នឹងឃើញវិធេរៈក្នុងបណ្ណាណាក
កូនចៅលោកម្ចាស់ហ្នឹងណាណាកូនចៅវិញកាលថាសិលមិញហ្នឹងដែលលោកម្ចាស់ទៅឲ្យសិលហ្នឹងបានលោកនឹកឃើញអូឯណែឯងបដិសន្ធិនៅឯណានៅឋានចាតមហារាជការឯចង់បន្ទោសលោកបន្តិចផងលោកម្ចាស់ហើយការហ្នឹងបើសិនជាលោកម្ចាស់ឲ្យសិលខ្ញុំកណាជាប់ខ្ញុំណាទៅឋានតាបន្តឹងហើយមិនដឹងត្រឹមហ្នឹងហើយស្ដាយតិចទៀតផងណាហើយបានលោកថាជាប់ឲ្យឯងរឹងបាបហើយមកបន្ទោសអាត្មាមិនកើតនឹងអញ្ចឹងទៅនឹងរឿងហ្នឹងគឺនេះយើងមើលពីក្រៅយើងឃើញថាគាត់ហ្នឹងអត់មានបុណ្យកុសលអីសោះវាមិនមែនតែបុណ្យពេលហ្នឹងទេមនុស្សយើងវាមិនមែនមានតែមួយជាតិទេទៀតអញ្ចឹងនិយាយអំពីអបារាបរិយវេទនីយកម្មចំពោះបរិសហ្នឹងជាតិហ្នឹងក៏អាចបានធ្វើបុណ្យមែនតាំងពីក្មេងដល់ចាស់ប៉ុន្តែជាតិមុនហ្នឹងគាត់ធ្វើអញ្ចឹងណាណាហើយបុណ្យហ្នឹងវាមិនមែនឲ្យតែមួយជាតិទេយើងលើទៅបុណ្យខ្លះឲ្យ100ជាតិណាជាងការបុណ្យខ្លះឲ្យ100កាប់ឬក៏មួយសែនកាប់អីចឹងទៅប៉ុន្តែគណៈខ្លះដែលយើងធ្វើបាបអត់នឹកបុណ្យសោះនោះបុណ្យនោះក៏មិនមានឱកាសចូលមកឲ្យផលដែរណាតែបាត់ថាពីក្មេងគាត់អត់បានធ្វើបុណ្យមែនប៉ុន្តែចិត្តស្ងាត់នេះគាត់បាននឹករលឹកដល់គុណប្រពុតពធោកសង្ឃបុណ្យនោះវាខ្សោយណាអត់ខ្លាំងទេបុណ្យពេលហ្នឹងប៉ុន្តែវាបាក់ឱកាសបើឱកាសឲ្យបុណ្យដែលគាត់ធ្វើពីជាតិមុននឹងចូលមកឲ្យផលចឹងហើយបានជាត្រូវបានសម្បត្តិទេបដាហ្នឹងវាមិនមែនតែរឿងមួយជាតិទេជាតិលោកហ្នឹងនោះយល់ទេហ្នឹងហើយធ្វើបាបហ្នឹងឲ្យតែបាបឲ្យផលវាធ្លាក់នរកហើយប៉ុន្តែឲ្យតែឃើញអ្នកធ្វើបាបសឹកទៅឋាននរកអាហ្នឹងគឺថាយើងថាខុសឃើញគេផឹកស្រាអូនរកណាមិនប្រកាសទេណាណានៅជាវត្ថុជនហ្នឹងវាអត់ប្រកាសអញ្ចឹងទេមានតែព្រះសម្មាសម្ពុទ្ធទេដែលអាចដឹងច្បាស់នៅរឿងដឹងបានប៉ុន្តែយើងអាចដឹងអំពីការប្រព្រឹត្តទៅនៃកម្មនិងផលហ្នឹងតាមរយៈវធូរអញ្ចឹងណាហើយមួយទៀតដឹងយល់ចំណុច2ចំណុចទី1ធ្វើបាបធ្លាក់ធ្វើបុណ្យធ្លាក់នរកអាហ្នឹងក៏យល់ដែរណាទី2ធ្វើបាបធ្លាក់នរកចំណុចទី3មានសមណៈព្រាហ្មណ៍ខ្លះហ្នឹងធ្វើបាបណាប៉ុន្តែក្រោយពីងាប់ទៅកាឋានសួគ៌ណាខុសគ្នាទេទី1ឃើញថាអ្នកធ្វើបុណ្យធ្លាក់នរកទី2ឃើញថាអ្នកធ្វើបាបធ្លាក់នរកទី3ឃើញអ្នកធ្វើបាបឡើងឋានសួគ៌ណាឃើញអ្នកធ្វើបាបឡើងឋានសួគ៌ងាប់ទៅទៅកាន់ឋានសួគ៌ណារឿងហ្នឹងដូចជារឿងបោះព្រៀននីសន្ទូចនឹងកដាលនឹងឯងណែគាត់ធ្វើបាបតាំងពីក្មេងមកដល់ទៅស្លាប់ទៅត្រូវទៅកាន់ឋានសួគ៌ហើយសមណៈព្រៀនឃើញអញ្ចឹងក៏បញ្ញត្តិថាមានអ្នកធ្វើបាបហ្នឹងបន្ទាប់ពីស្លាប់ទៅទៅកាន់ឋានសួគ៌ចំណុចត្រង់នេះព្រះអង្គឯកភាពព្រោះវាមានអញ្ចឹងមែនមានអ្នកធ្វើបាបខ្លះងាប់ទៅទៅកាន់ឋានសួគ៌អញ្ចឹងមែនប៉ុន្តែមិនមែនទៅដោយបាបទេមុនឯណាមួយវាជ្រៀតមកឲ្យផលទេតាដែលទៅកាន់ឋានសួគ៌នោះហើយតែគាត់បញ្ញត្តិថាផលបាបពិតមិនមាននេះព្រោះឃើញអ្នកធ្វើបាបទៅកាន់ឋានសួគ៌អាហ្នឹងព្រះអង្គថាតថាគតបដិសេធព្រោះបាបមានផលរបស់បាបក៏មានដែរណាហ្នឹងអញ្ចឹងដឹងយល់ហើយឲ្យតែយល់ដល់ពីខាងដើមទៅគឺថាសនុកយល់ហ่ะហើយចំណុចទី4នោះគឺឃើញអ្នកធ្វើបុណ្យទៅកាឋានសួគ៌ណា
ជាការឃើញពិតរបស់សាមណព្រាហ្មណ៍ហ្នឹងគាត់ថាមានអ្នកធ្វើបុណ្យការឋានសួគ៌ឲ្យគាត់បញ្ញត្តិថាយើងបុណ្យក៏មានផលបុណ្យក៏មានអញ្ចឹងឲ្យតែអ្នកធ្វើបុណ្យតែងទៅការឋានសួគ៌អញ្ចឹងព្រះអង្គតជាមួយនឹងពាក្យហ្នឹងថាមានអ្នកធ្វើបុណ្យឲ្យស្លាប់ទៅការឋានសួគ៌ហ្នឹងគាត់ថាគាត់ឯកភាពឯកភាពគឺមានអញ្ចឹងមែនព្រាហ្មណ៍ហ្នឹងឃើញអញ្ចឹងមែនហើយដែលព្រាហ្មណ៍ហ្នឹងមានគណិតគិតថាបុណ្យមានផលរបស់បុណ្យមានអាហ្នឹងក៏តថាគតឯងកភិបដែរព្រោះជាការពិតប៉ុន្តែដែលត្រង់ដែលយល់ថាឲ្យតែអ្នកធ្វើបុណ្យសុទ្ធតែកើតឋានសួគ៌នឹងតថាគតបដិសេធមិនអញ្ចឹងឯងព្រោះអ្នកធ្វើបុណ្យខ្លះវាមិនមែនរឿងបុណ្យរហូតទេក៏អាចមានបាបដតេចូលមកកាត់ផ្ដាច់តែដូចរឿងនេះមកលេសមកលិកាដែលសម្ដែងឲ្យនឹងអញ្ចឹងយល់ទេណាហ្នឹងណាអញ្ចឹងគឺថាយើងមានបុណ្យយ៉ាងណាក៏ដោយកុំតាន់អើកេងកាងណាណាកុំតាន់អើភ្លេចខ្លួនថាអឺបងខ្ញុំដូចឆ្អែតណាដូចពេញពោះពេកធ្វើទៀតដូចវាច្រើនពេកយ៉ាងណាមានខ្លាចបុណ្យច្រើនពេកណាណាមានខ្លាចបុណ្យច្រើនពេកណាហ្នឹងហើយប៉ុន្តែរឿងបុណ្យហ្នឹងវាអត់ដូចបាបសោះការធ្វើបុណ្យណាការធ្វើបុណ្យហ្នឹងបើនិយាយរឿងបាបវិញយើងអាចថាអត់ចាំថ្ងៃស្អែកទេប៉ុន្តែបុណ្យវិញយើងថាចាំស្អែកចាំធ្វើបុណ្យមែនមែនណាឬក៏ចាំការទៅហើយឬក៏នៅនឹងតាមធ្វើចាំទៅស្រុកខ្មែរធ្វើអស់ដែរអញ្ចឹងណាប៉ុន្តែតាមពិតការសន្សំបុណ្យនេះវាក្រាន់តែជាវត្ថុផ្សេងគ្នាយើងត្រូវយល់បុណ្យនឹងឲ្យច្បាស់ណាបុណ្យនឹងស្អែកសភាពដែលចូលមកសម្អាតផ្លូវចិត្តរបស់យើងឲ្យស្អាតនៅពេលនឹងឯងឈ្មោះថាបុណ្យហើយពេលណាពេលណាក៏ដោយដេកដើរឈរអង្គុយទាំងអស់ហ្នឹងមិនមែនតែពេលទៅវត្តទេណាព្រោះយើងស្លាប់មិនមែនស្លាប់នៅតែវត្តទេណាអាចស្លាប់ក្រៅវត្តបានទេបានកំពុងតែជេរគេស្ទះងប់ក៏បានដែរមែនណាស់ហើយបើងប់ពេលជេរនឹងស្អីនោះហើយណែគ្រប់គ្រាគ្រប់ពេលវេលាទេហើយនរណាដែលដឹងថាយើងមានបុណ្យមានបាបពិតប្រាកដនោះខ្លួនយើងហ្នឹងអញ្ចឹងបានថាត្រូវរៀនឲ្យស្គាល់តែស្អីជាតួបុណ្យស្អីជាតួបាបហ្នឹងឲ្យបានច្បាស់លាស់ហើយយល់បុណ្យបាបរឿងកម្មផលនឹងច្បាស់លាស់ក៏ត្រូវសិក្សាឲ្យដឹងអំពីប្រវត្តិនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធផងដែរច្បាស់រឿងកម្មផលក៏ត្រូវតែច្បាស់រឿងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងត្រូវដឹងថាតើព្រះអង្គត្រាស់ដឹងអីណាព្រះអង្គត្រាស់ដឹងអីស្ថូរអីដែលព្រះអង្គត្រាស់ដឹងមកដើម្បីចូលទៅដល់ឲ្យដល់គុណរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាតើព្រះអង្គត្រាស់ដឹងអីទើបយើងមកច្បាស់រឿងកម្មផលនេះណាត្រាស់ដឹងអីព្រះសម្មាសម្ពុទ្ធវិជ្ជា3ញាតិញោមដឹងហើយវិជ្ជា3អីបុព្វេនិវេសានុសតិវិជ្ជាឲ្យច្បាស់លាស់យើងជឿថាព្រះអង្គត្រាស់ដឹងវាទាល់តែស្គាល់ធម៌ដែលព្រះអង្គត្រាស់ដឹងនឹងត្រាស់ដឹងធម៌អីទី1គឺបុព្វេនិវេសានុសតិវិជ្ជាគឺព្រះអង្គទ្រង់ដឹងទំពីជាតិកំណើតរបស់ព្រះអង្គពីជាតិមុននឹងប្រព្រឹត្តទៅ
ៅជាសង្វត្តកម្មវិវត្តកម្មអីយ៉ាងណាព្រះអង្គទ្រង់ប្រាស់ដឹងទាំងអស់កើតជានេះជានោះតកូលយ៉ាងនេះយ៉ាងនោះធ្លាប់ធ្លាក់នរកធ្លាប់កើតជាសត្វឬក៏ធ្លាប់កើតជាទេវតាជាស្ដេចមនុស្សអីយ៉ាងណាយ៉ាងណាគឺព្រះអង្គទ្រង់ជ្រាបនៅក្នុងបឋមយាមនៃរាត្រីអញ្ចឹងកាលណាបើយើងដឹងថាតើព្រះសម្មាសម្ពុទ្ធត្រាស់ដឹងអញ្ចឹងសួរថាមនុស្សម្នាក់ម្នាក់សត្វលោកម្នាក់ម្នាក់នឹងមានតែមួយជាតិឬក៏ច្រើនជាតិណាគឺថាច្រើនជាតិជាអណេកទៅជាសង្សារៈសង្សារវត្តការវិលកាត់ស្លាប់នឹងវាច្រើនអញ្ចឹងយើងសិក្សាប្រវត្តិពុទ្ធិសាស្ត្រកើតជាវេស្សន្តរឬក៏កើតជាមហោសត្វអីអីហ្នឹងគឺយើងត្រូវដឹងថាការសន្សំរបស់ពុទ្ធហ្នឹងមិនមែនតែជាតិទេអញ្ចឹងបានមានអ្នកវិទ្យាសាស្ត្រឬក៏អ្នកសង្គមវិទ្យាបច្ចុប្បន្នខ្លះហ្នឹងចាត់ទុកពុទ្ធសាសនាហ្នឹងក៏ត្រឹមដូចជាសាសនាដទៃគ្រាន់តែធ្វើមនុស្សឲ្យល្អបង្ឡាកម្លាមនុស្សមិនឲ្យធ្វើបាបដើម្បីឲ្យមនុស្សធ្វើល្អអីប៉ណ្ណឹងយល់ថាប៉ណ្ណឹងទេប៉ុន្តែមិនបានដឹងថាតើព្រះអង្គត្រាស់ដឹងធ្វើអីណាហើយព្រះអង្គសន្សំបារមីនឹងដើម្បីសម្ដែងឡើងនៅធ្វើអីបើប្រុសស្វែងយល់កន្លែងនឹងដឹងដែរដឹងថាមានពុទ្ធដែរណាមានពុទ្ធសាសនាចឹងដែរប៉ុន្តែមិនបានដឹងថាព្រះអង្គត្រាស់ដឹងធ្វើអីហ៎បើមិនតន់ចូលទៅដល់សច្ចធម៌អីក៏ដោយក៏ប៉ុន្តែឲ្យដឹងថាតើគេសន្មតថាជាប្រពុតហ្នឹងមកពីដឹងធម៌អីណាឲ្យដឹងយ៉ាងផងដែលយើងសូត្រអ្នកមោតសៈភិក្ខវៈតោអរិហតោសម្មាសម្ពុទ្ធសៈហ្នឹងរីកិរិយានមស្ការថ្វាយបង្គំតែជាមានដល់ព្រះនាមប្រភិអង្គនោះព្រះអង្គជាព្រះអរហន្តទ្រង់ត្រាស់ដឹងនៅញេយធัวទាំងពួងដោយពុទ្ធិចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាបដៅព្រះអង្គញេយធัวដែលគួរដឹងណាទាំងពួងហ្នឹងតែញេយធัวអីហ្នឹងហើយដល់ទៅមជ្ឈិមយាមនៃរាត្រីកណ្ដាលយប់ថ្ងៃ15កើតខែពិសាហ្នឹងណាគឺព្រះអង្គឃើញដល់ការចកតិនិងបដិសន្ធិរបស់សត្វលោកហៅថាចកតោបបាតិញ្ញាណណាចកតោបបាតិវិជាក៏បានគឺថាញាណឬក៏វិជាឯត្រាដឹងនៅការកើតនិងការបដិសន្ធិសន្តោចកតិនិងបដិសន្ធិរបស់សត្វលោកហើយឃើញទៅដល់តួកម្មនឹងដែលវិចិត្តតែងកំណើតសត្វនឹងណាអកុសលកម្មវិចិត្តតែងនៅកំណើតសត្វរុទេរិឆានសុរកាយអញ្ចឹងទៅហើយដល់ទៅកុសលកម្មតតែងកំណើតជាមនុស្សឬទេវតាមេព្រំអីចឹងទៅឃើញត្រង់ចំណុចហ្នឹងណាជាវិជាទី2ជាញានទី2នៃថ្ងៃត្រាស់ដឹងណាហើយដល់ទៅវិជាទី3ហៅថាអាសវកយវិជជាឬក៏អាសវកយញ្ញាណញាណដែលប្រព្រឹត្តទៅដើម្បីកាត់ផ្តាច់អពុជកើតចាស់ឈឺស្លាប់នោះណាអពុជកិលេសក៏អពុជនៃការកើតចាស់ឈឺស្លាប់នឹងដែរណាគឺវាជាប្រព្រឹត្តទៅដើម្បីកំចាត់បងនៅប្រភពនៃបដិចសមុបាទធัวអវិជាសង្ខារានឹងណាហើយរឿងនេះគឺព្រះអង្គឯងគឺអត់មានអ្នកណាបញ្ចូលឲ្យព្រះអង្គបានត្រាស់ជាពុទ្ធទេអត់ទេចឹងហើយបានជាព្រះអង្គមានពលាមហៅខ្លួនព្រះអង្គផ្ទាល់ថាតថាគតនោះតថាគតនឹងគឺថាតថានឹងអាកតៈអាកតៈនឹងកតៈប្រែទៅអាកតៈប្រែទៅមក
ម៉ៅតថានឹងដោយបការៈដូច្នោះម៉ៅដោយបការៈដូច្នោះនោះគឺម៉ៅកាន់ទីកន្លែងណាគឺមកកាន់មណ្ឌលពោធិព្រឹក្សនៃពុទ្ធគយានឹងឯងកន្លែងព្រះអង្គត្រាស់ដឹងនឹងគឺថាញៀនទាំងអស់ពុទ្ធការកៈធូរទាំងអស់ដែលហៅថាបារមី10ឬបារមី30ដែលព្រះអង្គទ្រង់សន្សំរាប់ជាតិជាអនេកម៉ៅនឹងបញ្ជូនព្រះអង្គឲ្យម៉ៅដែរអត់មានតណាឲ្យម៉ៅទេគឺថាគឺមកដោយអំណាចពុទ្ធការកៈធូរដែលព្រះអង្គទ្រង់ធ្លាប់សម្ដែងសន្សំហើយម្យ៉ាងទៀតតថាគតៈនឹងមកពីតថានឹងកតៈគឺទៅដោយបការៈដូច្នោះនោះគឺទៅចេញចាកអំពីគុលពោធិព្រឹក្សដែលព្រះអង្គត្រាស់ដឹងនឹងទៅដោយបំណងសម្ដែងពធូរប្រោពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់នឹងបានជានាមឈ្មោះថាព្រះតថាគតគឺថាទៅនោះទៅអញ្ចឹងទៅដោយមហាករណករណាដើម្បីជាប្រយោជន៍ដល់សត្វលោកហើយយ៉ាងមើលពេលថ្ងៃត្រាស់ដឹងរបស់ព្រះពុទ្ធនឹងពេលរសៀលថ្ងៃគងភ្នំនឹងមុនដំបូងពួកព្រំពួកបអិនពួកទេវតាមកថ្វាយបង្គំកល់ព្រះអង្គឲ្យរញៀវមកសន្និស្នាលជាមួយព្រះអង្គប៉ុន្តែបន្ទាប់បន្តិចមកស្ដេចមាលើកពលមកក៏ក្រឹកក្រែងមកទេវតារត់អស់រត់ចាល់ព្រះអង្គអស់បើអត់អីនេះរត់ទៅហើយពួនដេកកលុំភួយទៀតខ្លាចមារហ្នឹងព្រមតែរត់អស់ហើយទៅលោតមើលព្រះអង្គនៅឯក្រៅភ្នំចក្រវាលហ៎ចិត្តតែនាំគ្នារឿនទ្រូងអើយព្រះសិទ្ធត់សង្ស័យតែខ្ទេចអើយសង្ស័យខ្ទេចចេះអនិច្ចចឹងនេះបានរត់ចោលព្រះអង្គអស់ណាពេលហ្នឹងដែលមារមកហ្នឹងព្រះអង្គនៅតែម្ដងឯងគាត់ណាមេគេអាងពលសេនាជាសាក្សីព្រះដ៏មានប្រភិយព្រះអង្គអត់មានអីអាងទេមានតែបារមីតែព្រះអង្គសន្សំមកក្នុងសង្សារវត្តនឹងយើងសូត្រនៅក្នុងពាហុងទី1ពាហុងសហសមិភិនមិតសាអីជាដើមហ្នឹងគឺថាចាញ់មេនិមិត្តនៃរយពាន់ហ្នឹងណារយពាន់មកចាញ់ព្រះអង្គហ្នឹងគឺអត់មានអីជាសាក្សីទេមានតែទានបារមីដែលព្រះអង្គធ្លាប់សន្សំមកការដែលព្រះអង្គថ្វាយទានឲ្យទានតម្រៃសការដែលនៅជាប្រជាជាវេសន្តរនោះសម្រាប់តម្រៃគ្រីមេកលារបស់ស្ដេចមានត្រុកទុនជគងចុះនោះគឺខ្លាចអំណាចរបស់ព្រះនាមប្រភេទដែលព្រះអង្គធ្លាប់មានទានបារមីធ្លាប់ឲ្យតម្រៃជាទានជាដើមនឹងឯងហើយដល់តែមេចាញ់អស់ហើយព្រះអង្គត្រាស់ដឹងហើយបានទេវតាគេមកជាយោហេមេរៈសច្ចៈបាបិមតោបរាជាយោព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមេហើយមេមានចិត្តបាបចាញ់ព្រះអង្គហើយមកស្រ័យចឹងគេពួកមេចាញ់អស់ហើយហ្នឹងណាបើសង្ឃឹមទេវតាជួយនឹងខ្ទេចបាត់ហើយហ្នឹងហើយយើងបានថាលើករឿងប៉ណ្ណឹងជាដើមមកគឺថាតំណាងព្រះអង្គនឹងធ្វើឲ្យមនុស្សយើងណាគឺមានទំនុកទុកចិត្តខ្លួនឯងសន្សំបារមីខ្លួនឯងចាំទេវតាជួយនោះណាហើយណាទេវតានោះក៏ជាសត្វមានជីវិតគេឲ្យតែសោយសពរបស់គេដែរមិនមកអវល់អីជាមួយយើងអាញាមញើពេញប្រទេសហ៎ណាហ្នឹងហើយរៀងខ្លួនដូចទេវតាមនីមេខលាអីក្នុងរឿងព្រះជនុអីនោះយើងដឹងណាហ្នឹងប៉ិនចាត់ឲ្យថែរសាសមុទ្រសម្រាប់ជួយអ្នកកតញ្ញូឬក៏អ្នកមានធัวក្រែងលោលិចសមុទ្រឲ្យជួយឥឡូវទៅទទួលអាសនៈគេជប់លៀងឯណោះ
ហើយនេះលេខសមុទ្រហែលអស់7ថ្ងៃបងប្រឹងខ្លួនឯងងាប់បាត់ហើយបានមកជួយណាមនុស្សមិនសំពើងាប់អស់នៅសល់ព្រះបរមពុរិស័ទអានឹងប្រឹងណាអញ្ចឹងបានថាខ្លួនឯងទៅប្រសាណាណាអត្តាហេអត្តនោនិថានៅតែជាធัวត្រឹមត្រូវហើយអាចដកពិសោធន៍បានក្នុងជីវិតរបស់យើងរហូតនឹងអាត្មារៀបរាប់ពធัวមកបណ្ដឹងសូមឲ្យបានជាប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទហើយណតទៅមានបញ្ហាអីចាំវិភាសាអីអាត្មាជួយវិភាសាឲ្យណាមាននេះខាងណាសូមក្រាបថ្វាយបង្គំលោកចក្រងហើយសូមក្រុមញាតិញោមទាំងអស់ដែលបានចូលចូលរួមក្នុងពិធីស្ដាប់ធម៌ទេសនានេះថាខ្ញុំកាន់ណាថានឹងមានចង្វល់ខាងណាថាសង្វល់ថាដល់ពេលដែលយើងចិត្តស្លាប់ធ្វើម៉េចក៏មកវាក៏ថាពេលចិត្តស្លាប់ក៏មកវាកាន់ផាំងណាឲ្យស្មារតីនឹងក៏ថាឲ្យនៅចាំដដែលហើយតើអារម្មណ៍និមិត្ត3យ៉ាងនឹងពេលថាពេលចិត្តចិត្តតែពេលចិត្តស្លាប់ថាអានិមិត្ត3យ៉ាងនឹងនិមិត្តថាយ៉ាងណាមួយដើម្បីឲ្យស្លាប់ទៅឲ្យបានទៅឋានសួគ៌ឬទៅឋានលើឲ្យផុតពីអបាយគេថាឲ្យផុតពីអបាយភូមិនឹងគេថាធ្វើបុណ្យទាំងអស់គ្នានឹងគេថាម្នាក់ប្រាថ្នាសុំឲ្យបានរួចផុតចាកទុក្ខហើយឲ្យបានប្រមាណអីបានកើតជាមនុស្សទៅបានជាទេវតាបានជាមនុស្សទៅបានធ្វើបុណ្យធ្វើទានគេថាណាសូមអរគុណនឹងអានឹងតាមពិតសំខាន់មែនទែនឯកន្លែងហ្នឹងព្រោះជារឿងដែលគ្រប់គ្នាជួបប្រទះណាទាំងអស់គ្នាហ្នឹងទាំងអ្នកស្ដាប់ធัวក្តីមិនស្ដាប់ក្តីគេត្រូវតែធ្វើសង្គ្រាមជាមួយមច្ឆរាជនេះពេលចុងបញ្ចប់នៅក្នុងរឿងប្របាទពុទ្ធគមនីអភ័យនៅតាមពពណ្ណិទ្វីបតែស្រីលង្កាបច្ចុប្បន្នហ្នឹងនៅពេលដែលចិត្តស្លាប់នឹងមានញាតិជួយហើយវធេរៈទាំងឡាយក៏ទៅជួយលោកដែរនៅពេលដែលចិត្តស្លាប់ក៏សាងនៅប្រជាដីអត់តាន់ហើយទេដល់ត្រូវប្រឈួនចិត្តស្លាប់ទៅព្រះអនុជបានយកសម្ពុតសយកទៅរុំពាត់ប្រជាដីនឹងឲ្យទៅជារៀងរើដូចជាកសាងហើយដើម្បីឲ្យម្ចាស់បងដែលមានអាពាហ្នឹងជ្រះថ្លាណាហើយប្រធានមួយអង្គធ្លាប់ជាអាមាត្យរបស់ព្រះរាជាឮតំណឹងថាព្រះរាជានឹងមានប្រជួនធ្ងន់អញ្ចឹងទៅក៏និមន្តមកប៉ុន្តែលោកជាព្រះអរហន្តហើយណាតើហើយជាអ្នកដើរតាមព្រះរាជាយូរហើយដឹងព្រះរាជាធ្វើបុណ្យអីឲ្យគេសូត្រប្រវត្តិធ្វើបុណ្យណាអញ្ចឹងបានញាតិញោមធ្វើបុណ្យកុសលទីណាគួរសរសេរទុកអញ្ចឹងណាសរសេរទុកតែណែប្រែដូចយើងវាភ្លេចដែរណាចិត្តស្លាប់ទៅផន់ផាំងស្មារតីហើយឲ្យកូនចៅអីអានឲ្យស្ដាប់ឆ្នាំនេះពេលនេះធ្វើបុណ្យនៅវត្តនេះវត្តនោះឬក៏ធ្លាប់ជួយសង្គ្រោះយ៉ាងនេះយ៉ាងនោះដល់មនុស្សច្រើនណែ
មានប្រវត្តិរឿងរ៉ាវហ្នឹងជាដើមជាឧទាហរណ៍ដល់តែសូត្រសូត្រទៅព្រះជានឹងលោកស្ដាប់ពុទ្ធេរៈណាពុទ្ធេរៈណែនាំដំបូងឡើយហ្នឹងថាមហាបពិតកាលមហាបពិតនៅមានកម្លាំងរឹងមាំអាត្មាក៏ធ្លាប់ជាអាមាត្យធ្លាប់ចេញទៅច្បាំងជាមួយព្រះជាកិច្ចការងារអ្វីអ្វីអាត្មាក៏តែងតែបានជួយព្រះជាគ្រប់ការងារទាំងអស់សុខចិត្តលះបង់ជីវិតការពារព្រះជានៅពេលនោះតែងតែបានជ័យជំនះប៉ុន្តែពេលនេះព្រះជាត្រូវច្បាំងដោយខ្លួនឯងជាមួយនឹងស្ដេចមច្ចរាជឯការយកជ័យជំនះលើស្ដេចមច្ចរាជនោះមិនមានសោះឡើយមានន័យថាច្បាំងជាមួយព្រះជាអត់ឈ្នះទេណាស្ដេចមច្ចរាជនឹងស្ដេចងប់ហ្នឹងណាណាបយោលឲ្យដឹងចឹងកុំឲ្យព្រះរាជានឹងភ័យភន់ភាំងទៅរស់ស្អីជាការពារទៀតគ្រឿងការពារទៀតអត់មានទេណាព្រោះទឹកបំរុងតែនឹងស្លាប់ហើយលោកប្រាប់អញ្ចឹងថាអត់មានស្អីក្រៅពីចាញ់ទេគឺត្រូវតែចាញ់ដូច្នេះសូមហាបបិទ្ធនឹករលឹកដល់បុណ្យកុសលទាំងឡាយព្រះអាមាត្យណានៃក៏ជួយព្រះរាជាឡើងបានដែរឥឡូវសូមហាបបិទ្ធនឹករលឹកបុណ្យកុសលក៏ឲ្យគេសូត្រប្រវត្តិបុណ្យនេះបុណ្យនោះកសាងបច្ច័យដីនេះបច្ច័យដីនោះអីចឹងទៅណានឹងសូត្រមកដល់ចំណុចមួយដែលព្រះធេរៈហ្នឹងលោករៀបរាប់ខ្លួនឯងមហាបពិត្រនឹកឃើញទេគ្រាមួយយើងចាញ់សង្គ្រាមរត់ទៅក្នុងព្រៃភ្នំហើយក្នុងកាលនោះយើង3នាក់ជាមួយនឹងសេះចែកអាហារនៅសល់ជា3ចំណែកហើយមហាបពិត្រហ្នឹងឲ្យចែកជា4ចំណែកហើយអាត្មាក៏សួរថាហេតុអីបានជាយើងត្រូវចែកជា4ចំណែកមហាបពិត្រថាចែកតាមយើងទៅព្រោះយើងមិនដែលបរិភោគមុនការឲ្យទានទេដាក់មួយចំណែកឧទ្ទិសឡើងថាសូមព្រះអរហន្តនិមន្តមកទទួលចង្ហាន់សំឡេងនឹងឮទៅដល់ព្រះធេរៈមួយអង្គដែលលោកជាព្រះអរហន្តនៅមហាវិហាររាប់យោចឆ្ងាយណាស់ប៉ុន្តែលោកមានសោតជាទឹកដឹងទៅនឹងមកវឹកតាមអាកាសមកភ្លាមមកលឿនជាងសមាជិកយន្តហោះទៀតណាមានចាំបាច់ហោះវឹងមកអីគឺថាបាត់ពីកន្លែងមួយទៅកន្លែងមួយប្រហែលប៉ុណ្ណេះប៉ុណ្ណឹងឬក៏ប៉ុណ្ណឹងគឺថាប្រហែលបរិះមានកម្លាំងលាដៃឬក៏បាត់ដៃប៉ុណ្ណឹងឯងណាបានបាត់ពីមួយកន្លែងទៅមួយកន្លែងក៏ទៅប្រកាសនៅខាងមុខព្រះរាជាក្រណែអានចូលចំណុចត្រង់ហ្នឹងព្រះរាជាឈប់ឲ្យអានទៅទៀតគឺថាបុណ្យណាក៏មិនជ្រះខ្លាដូចបុណ្យកន្លែងហ្នឹងដែរគឺថាពេលដែលព្រះអង្គកំសត់អត់មានអីហើយក៏ព្រះអង្គនៅតែឲ្យទៀតនៅវាជ្រះខ្លាទៅនោះឯងណាអញ្ចឹងបានដាក់បាទៅដាក់ទៅឃើញតែតិចពេកអញ្ចឹងក៏យកចំណែកខ្លួនឯងដាក់ទៀតណាដាក់ហើយអាមាត្យឃើញព្រះរាជាដាក់អស់ហើយក៏ដាក់របស់ខ្លួនឯងទៀតសេះនោះឃើញម្ចាស់ដាក់អស់ហើយក៏ធ្វើអាការៈមិនបរិភពក៏យកអាហារសេះសម្រាប់សេះដាក់ទៀតពេញមួយបាទល្មមមែនហើយព្រះធេរៈហ្នឹងក៏ទៅតាមអាកាសឲ្យឃើញយកទៅចែកដល់ព្រះធេរៈទាំងឡាយនៅក្នុងមហាវិហារឲ្យឆាន់ហើយហើយសល់អាហារហ្នឹងគិតថាបន្ទាប់ពីលោកម្ចាស់ឆាន់ហើយមិនដឹងថាមានសេះសាំងអីពេញទួចទេណោះណ៎គិតយ៉ាងហ្នឹងណាមិនមែនទៅដើមលោកគេគិតថាតើមានសល់ទេណោះព្រះធេរៈដឹងប្រតិព្រះរាជាអញ្ចឹងទៅក៏អធិដ្ឋានឲ្យបាទហ្នឹងមិនដែលតាមអាកាសមក
មកទៅបានចែកគ្នាជាមួយសេះជាមួយអាបាទនឹងទៅឆ្អែតទៀតហើយគិតថាកុំអោយវាទៅទេក៏ដោះយកព្រះភូសាដូចកសែងអីសម្រាប់ទៅដប់អីចឹងដាក់នៅក្នុងបាទនឹងកុំអោយវាទៅទេប្រគេនលោកជាសាដកទៅទៀតបាទនឹងក៏ទៅវិញតាមអាកាសប៉ុណ្្នឹងដែលព្រះរាជាជ្រះថ្លាឲ្យលែងនឹកដល់បាបដល់អីទាំងអស់ជ្រះថ្លាពេញកើតបិតិពេញហរតិហើយក៏បែរទៅសួរប្រធារៈថាបើពិតលោកម្ចាស់តើឋានទាំងអស់ឋានណាដែលប្រសើរជាងគេណាបានប្រធារៈប្រាប់ថាឋានដុសិតគឺជាឋានដែលប្រសើរដែលព្រះបរមពុទ្ធិស័ព្ទតែងតែទៅបដិសន្ធិក្នុងទីនោះមានបុណ្យពេញខ្លួនទៅអាចបង្អោនចិត្តទៅបានបង្អោនចិត្តទៅព្រឹបទៅឋានតើដុសិតមែនណាស្លាប់ទៅទៅឋានដុសិតបានហ្នឹងគឺថាអត់មានអីក្រៅពីរឿងបុណ្យកុសលទេអញ្ចឹងបានពេលមនុស្សចិត្តស្លាប់អីហ្នឹងមិនគូមានមនុស្សមកយំស្រែកអីនោះទេចា៎ការយំស្រែកអូនម្អែហ្នឹងនាំឲ្យអ្នកស្លាប់ហ្នឹងកំសត់ខ្លួនទៅវិញទេណាណាស្លាញ់អ្នកស្លាប់កុំយំយល់ទេប៉ុន្តែឥឡូវនេះងាប់គេមិនយំតែមិនយំគេថាមិនស្រឡាញ់គ្នាទៀតនោះនឹងលោកធាតប្តីងាប់ឯងប្រពន្ធអត់យំគេថាប្រពន្ធនេះអត់ស្រឡាញ់ប្តីទេហ្នឹងហើយតាមពុទ្ធព្រះអង្គសម្ដែងឲ្យនិហិរុណ្ណាំងវាសោកោវាយាវញ្ញាបរិទេវនីការយំឬសោកសៅឬការខ្សឹកខ្សួលដីដីមិនមានប្រយោជន៍ឡើយតែតាំងពេលតានមថាយៈធ្វើដូច្នេះរាប់បានជាប្រយោជន៍ដល់ប្រែទាំងឡាយគ្មានឃើញណាព្រះអង្គសម្ដែងប្រាប់ចឹងណាហ្នឹងហើយគួរតែមានធម្មកថាល្អល្អនឹករឿងបុណ្យកុសលដែលធ្លាប់ធ្វើអីចឹងទៅវាអត់មានអីក្រៅពីនឹងទេប៉ុន្តែចំពោះខ្លួនយើងវិញអាហ្នឹងបើមានញាតជួយជិះបើអត់ញាតជួយនោះណាអាហ្នឹងរឿងមួយទៀតអ្នករឿងមិញហ្នឹងអាហ្នឹងដោយសារគេជួយសោតធោគេជួយនិយាយរឿងបុណ្យប្រាប់អីចុះបើនៅម្នាក់ឯងអីចឹងទៅអាហ្នឹងត្រូវតែស្វែងយល់ដោយខ្លួនឯងយោសារនឹករឿងបុណ្យកុសលហ្នឹងដោយខ្លួនឯងឲ្យរឿយរឿយណាហ្នឹងហើយអាឡឹងរឿងហ្នឹងអូគេជួយចុះអាពេលអត់ជួយណាយើងទៅឆ្ងាយម្នាក់ឯងចុកពោះអានេះម្នាក់ម្នាក់ឯងទៅថ្មឹងម្នាក់ឯងទៅអាហ្នឹងរឿងមួយដែលយើងត្រូវតែគិតពិចារណាខ្លួនឯងឲ្យបានច្រើនរឿយរឿយចឹងទៅឲ្យដឹងថាស្អីក្រៅពីបុណ្យកុសលมันមានទេណាអញ្ចឹងប៉ុណ្្នឹងចុះអីទៀតហ្នឹងឯងនាងខ្ញុំឈ្មោះអឹងដាលីដាឯណាមុខនោះហ្នឹងសូមទូសួរលោកចាស់គ្រូថាស្វាមីខ្ញុំកណាគាត់បាននិយាយថាបុណ្យអ្នកណាធ្វើអ្នកនោះទទួលហេតុតែគាត់ពោលដូច្នេះព្រោះរាល់ពេលដែលនាងខ្ញុំកណាត្រឡប់មកពីសំសិលឬធ្វើបុណ្យខ្ញុំកណាតែងតែជូនបុណ្យកុសលចំពោះគាត់ប៉ុន្តែគាត់មិនព្រមអនុមោទនាបុណ្យនោះឡើយតែការយល់ឃើញរបស់ស្វាមីខ្ញុំកណាត្រឹមត្រូវដែរឬទេព្រោះអ្វីណាគាត់និយាយត្រូវប៉ុន្តែត្រូវដល់ចំណែកខ្លះណាអឺដោយគិតថាទល់តែទៅធ្វើខ្លួនឯងអញ្ចឹងទៅបានបុណ្យហើយបើទទួលបុណ្យពីគេវាអត់បានអញ្ចឹងទៅអានេះវាត្រូវសិក្សាឲ្យច្រើនទៀតមិនតន់យល់ថាបុណ្យគឺជាការជំរះចិត្តណាបើកាលណាយើងព្រមយល់ថាការជំរះចិត្តគឺជាបុណ្យអាហ្នឹងពាក្យគាត់ត្រូវណាអ្នកណាធ្វើអ្នកនោះទទួលពាក្យហ្នឹងត្រូវតើណាពាក្យហ្នឹងត្រឹមត្រូវអត់ខុសទេ
ប៉ុន្តែការយល់ចំពោះពាក្យហ្នឹងមិនបានដល់កម្រិតឧទាហរណ៍ថាអាត្មាលើកឧទាហរណ៍រឿងនាងមាលិកាមិញតដែលនៅពេលដែលធ្វើអសតិសទានហ្នឹងមានអាមាត្យ2នាក់ណាអាមាត្យ2នាក់អាមាត្យម្នាក់ឈ្មោះជនថាអាមាត្យអាមាត្យម្នាក់ទៀតឈ្មោះកាលៈអាមាត្យកាលៈអាមាត្យហ្នឹងមិនជ្រះថ្លានឹងទានរបស់ព្រះរាជាទេថាធ្វើអញ្ចឹងអញ្ចឹងអស់លុយហើយបានព្រះរាជាឃ្លៀងនឹងពិតជាអស់ហើយលុយនឹងបានស្អីការពារនគរអ្នកខ្លះមិនកំណាញ់របស់ខ្លួនឯងណាកំណាញ់ជួសគេទៀតណាមែនទេនឹងជោជោព្រោះអញ្ចឹងទៅណាហើយពេលហ្នឹងតើចិត្តគិតឬក៏មិនគិតតើគិតនឹងជាកុសលឬមិនកុសលជាអកុសលអញ្ចឹងគាត់ធ្វើខ្លួនឯងពេលហ្នឹងអើហើយដល់ទៅជន់ហាក់អាម៉ាតនឹកឃើញតើអូការធ្វើមហាទានដ៏អស្ចារ្យយ៉ាងនេះខ្ញុំមិនណាទៅមានលុយធ្វើដូចព្រះរាជាដូច្នេះមិនមែនថាព្រះអង្គធ្វើឲ្យមិនចែកឲ្យអញទេអញនឹងអនុមោទនាត្រេកអរចំពោះបុណ្យនេះព្រោះទ្រព្យសម្បត្តិទាំងអស់ហ្នឹងបើព្រះរាជាមិនធ្វើគង់តែព្រះរាជាងាប់ចោលទៅដែរឥឡូវព្រះរាជាបានចាត់ចែងធ្វើបុណ្យជាការត្រឹមត្រូវណាស់ឃើញត្រេកអរទេត្រេកអរចិត្តគាត់ល្អទេគាត់បានទេបានដោយខ្លួនគាត់ត្រង់ដោយចិត្តគាត់ល្អហ្នឹងបុណ្យរបៀបហ្នឹងហៅថាបតានុមោទនាមយៈបុណ្យគាត់អនុមោទនាដោយខ្លួនឯងគាត់បានដោយខ្លួនឯងប៉ុន្តែបានហ្នឹងបានក្នុងថ្នាក់អនុមោទនាមិនមែនបានក្នុងថ្នាក់ឲ្យទានទេអ្នកដតីឲ្យទានអាហ្នឹងជាបុណ្យសម្រាប់អំពីទានអ្នកមយៈបុណ្យអញ្ចឹងណាដល់ទៅគាត់ត្រេកអរនឹងគេឲ្យទានអាហ្នឹងហៅថាបតានុមោទនាមយៈបុណ្យបុណ្យផ្សេងគ្នាប៉ុន្តែនៅតែណាធ្វើតែដឹងបានអញ្ចឹងអ្នកធ្វើគេបានសម្រាប់ដោយទានអ្នកមយៈបុណ្យដល់យើងអនុមោទនាគឺថ្នាក់ដែលត្រេកអរហ្នឹងគឺចិត្តហ្នឹងវាស្អាតតាមគេអញ្ចឹងតែវាមិនមែនបានបុណ្យដូចគេទេសូម្បីពិភពលោកគេទទួលស្គាល់ថាសាសនាមួយរីកចម្រើនគឺគេដឹងដោយមានកំណើននៃមនុស្សអ្នកគោរពអ្នកកាន់ប្រតិបត្តិនៅព្រះអវាទរបស់សាសនានោះនោះមិនមែនរាប់យកសំឡងជារឿងធំនោះឡើយបើពុទ្ធបរិស័ទចង់ឲ្យព្រះពុទ្ធសាសនារុងរឿងរីកចម្រើនសូមផ្ដើមសិក្សាដោយខ្លួនឯងនិងតែនាំអ្នកដទៃឲ្យបានយល់ផងឧបហំសារណាំកេចហាមិ